សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីភ្លៀងកក់ខែមួយមេនៅក្រុងព្រះសីហនុមានទឹកជំនន់ទឹកភ្លៀងស្ទើរលិចលង់មួយចំហៀងក្រុងភ្ញៀវទេសចរនិងប្រជាពលរដ្ឋរស់នៅក្រុងព្រះសីហនុបានអះអាងថានៅរសៀលថ្ងៃច័ន្ទទី10ខែធ្នូម្សិលមិញនេះមានភ្លៀងមួយមេធំលាយឡំដោយផ្គររន្ទះដោយភ្លៀងរដូវវស្សាបណ្ដាលឲ្យតំបន់ទំនាបមួយចំនួនក្នុងក្រុងព្រះសីហនុត្រូវលិចលង់ដោយសារទឹកភ្លៀងធ្ងន់ធ្ងរតាមរូបថតមួយចំនួនដែលពលរដ្ឋរស់នៅក្រុងព្រះសីហនុបានផ្ញើនិងបង្ហោះតាមបណ្ដាញសង្គម Facebook នៅល្ងាចថ្ងៃច័ន្ទនេះបង្ហាញថាទឹកភ្លៀងបានជន់លិចលង់ផ្លូវនិងផ្ទះប្រជាពលរដ្ឋមួយចំនួនដែលស្ថិតក្នុងទីទំនាបមានដូចជានៅផ្លូវកែងម្ដុំចិត្តតុលាការចាស់ក្នុងសង្កាត់លេខ4ស្ពានអូសំអាតក្នុងសង្កាត់លេខ3និងតំបន់មួយចំនួនទៀតតាមលំនៅឋានរបស់ប្រជាពលរដ្ឋក៏មានទឹកភ្លៀងជន់លិចផងដែរក្នុងនោះមានយានយន្តខ្លះក៏បានរលត់ជាប់ក្នុងទឹកឬបើកធ្លាក់ចូលប្រឡាយលូបង្ហូរទឹកជាដើមចំនួនទឹកភ្លៀងខាងលើនេះក៏បានបណ្ដាលឲ្យខូចខាតសម្ភារៈប្រើប្រាស់របស់ប្រជាពលរដ្ឋនិងសម្បត្តិសាធារណៈរបស់រដ្ឋមួយចំនួនផងដែររួមមានខូចរបាំងចែកទ្រង់ផ្លូវនិងសម្ភារៈប្រើប្រាស់ក្នុងផ្ទះរបស់ប្រជាពលរដ្ឋត្រូវទឹកលិចមួយចំនួនទៀតជាកាលពីម្សិលមិញនេះមានភ្លៀងមួយមេធំនៅក្រុងព្រះសីហនុហើយបានធ្វើឲ្យលិចលង់នៅផ្លូវក៏ដូចជាផ្ទះប្រជាពលរដ្ឋមួយចំនួនផងដែរដែលនៅទីទំនាបដែលបង្កឲ្យមានការខូចខាតនៅសម្ភារៈសាធារណៈក៏ដូចជាសម្ភារៈរបស់ប្រជាពលរដ្ឋផងដែរតាមរយៈរូបភាពនេះយើងឃើញថារថយន្តបានរលត់នៅក្នុងទឹកតែម្ដងហើយមានប្រជាពលរដ្ឋបាននាំគ្នាជួយរុញរថយន្តឡើងមិនត្រឹមតែប៉ុណ្ណោះក៏មានរថយន្តធ្លាក់នៅចង្អូរបង្ហូរទឹកលូទៀតផងចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្រៅៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា